តើបន្ទាត់ចំនួនណាមួយដែលបង្ហាញពី47បូកនឹង22តោះចាំមើលទាំងអស់គ្នានៅលើខ្សែបន្ទាត់ដំបូងនេះយើងចាប់ផ្ដើមពី47បន្ទាប់មកយើងបូកថែម20ដើម្បីបាន67ហើយបន្ទាប់មកយើងបូកថែម2ទៀតដើម្បីឲ្យបាន69ដូចនេះបើអ្នកបូកថែមនឹង20ហើយអ្នកបូកថែមនឹង2ទៀតនោះវាស្មើនឹងអ្នកបូកថែម22ដូច្នេះបន្ទាត់ចំនួននេះវាហាក់ដូចជាត្រឹមត្រូវតោះចាំមើលថាតើហេតុអ្វីបានជាជម្រើសទាំងពីរនេះមិនត្រឹមត្រូវដូចនេះលេខដែលត្រង់នេះគឺវាចាប់ផ្ដើមពី47បូកថែម2ដើម្បីបាន49ហើយបូកថែម2ទៀតដើម្បីបាន51បាទវាគឺមិនមែនបូកថែមនឹង20ហើយបូកថែមនឹង2ទេដូច្នេះបើគិតទៅវាបូកថែមត្រឹមតែ4ប៉ុណ្ណោះបាទដូច្នេះវាមិនត្រឹមត្រូវទេបាទហើយជម្រើសនៅទីនេះវិញគឺវាបូកថែមនឹង20បន្ទាប់មកបូកថែមនឹង2ទៀតប៉ុន្តែយើងមិនចាប់ផ្ដើមពី47ទេគឺយើងចាប់ផ្ដើមពី74ដូច្នេះជម្រើសនេះគឺច្បាស់ណាស់មិនត្រឹមត្រូវទេបាទដូច្នេះខ្ញុំពិតជាមានអារម្មណ៍ល្អចំពោះជម្រើសទី1នេះដូច្នេះខ្ញុំនឹងជ្រើសរើសខ្ញុំនឹងចុចនៅលើវាបាទអូខេតោះសាកល្បងធ្វើលំហាត់មួយផ្សេងទៀតបាទតើបន្ទាត់ចំនួនណាមួយដែលបង្ហាញពី 93.67 អូសំទោស76បាទយើងចាប់ផ្ដើមពី93ដូចគ្នាបាទនៅក្នុងជម្រើសទាំងនេះបាទសម្រាប់ជម្រើសទី1យើងដក7បន្ទាប់មកយើងដក6ប៉ុន្តែវាគឺជាការដក76អ្នកចង់ដក70ហើយបន្ទាប់មកអ្នកចង់ដក6ទៀតដូចនេះខ្ញុំមិនចូលចិត្តជម្រើសទី1ទេនៅទីនេះយើងដក60ហើយបន្ទាប់មកយើងដក7ទៀតបាទប៉ុន្តែនោះគឺជាការដក67មិនមែនដក76ទេយើងត្រូវដក7 10ដងហើយបន្ទាប់មកដក6ទៀតដូចនេះនៅទីនេះយើងកំពុងតែដក70ហើយបន្ទាប់មកយើងដក6ទៀតបាទដូច្នេះខ្ញុំមានអារម្មណ៍ល្អចំពោះជម្រើសចុងក្រោយនេះដូច្នេះខ្ញុំនឹងជ្រើសរើសយកវាបាទតោះចាំមើលប្រហែលយើងត្រូវធ្វើមួយទៀតដែលងាយជាងនេះបាទតើបន្ទាត់ចំនួនណាមួយដែលបង្ហាញពី12បូកនឹង87បាទដូច្នេះលេខទាំងនេះចាប់ផ្ដើមពី12ដូចគ្នាបាទហើយយើងនឹងបូកថែម80បន្ទាប់មក7ទៀតបាទដូច្នេះតោះក្លេកមើលថាតើជម្រើសមួយណាដែលបូកថែម80ហើយ7ដូច្នេះយើងអាចមើលឃើញថាជម្រើសទី3គឺជាជម្រើសដែលយើងអាចប្រើការបានដោយសារវាចាប់ផ្ដើមពី12ហើយបូកថែម80ហើយបូកថែម7បាទអរគុណ